តំណាងអយ្យការអមសាលាដំបងរាជធានីភ្នំពេញគឺលោកលីសុផាន់ណាកាលពីរសៀលថ្ងៃទី30ខែកញ្ញាម្សិលមិញបានបង្គាប់ឲ្យនាំខ្លួនជនសង្ស័យឈ្មោះកៅសារីម្ដាយអតីតអង្គញាថោងសារ៉ាត់មកសាក់សួរបន្ថែមពាក់ព័ន្ធទៅនឹងសំណុំរឿងថ្មីមួយទៀតក្រោមបទចោទជំនួញអធិពលអកម្មតាមមាត្រា595នៃក្រមព្រហ្មទណ្ឌតកតងទៅនឹងការដោះលែងអ្នកស្រីនិងប្តីអ្នកស្រីគឺលោកថោងចម្រើនពីសំណាក់លោកអាំងមេឡាដីអតីតប្រធានសាលាដំបងរាជធានីភ្នំពេញការសាកសួរអ្នកស្រីកែវសារីត្រូវបានធ្វើឡើងនៅក្រៅពេលដែលតុលាការរកឃើញថាអ្នកស្រីមានជាប់ពាក់ព័ន្ធទៅនឹងបទល្មើសខាងលើដោយមានការសម្របសម្រួលពីលោកពេជ្រព្រហ្មនីអតីតជំនួយការផ្ទាល់លោកអាំងមេឡាដីហើយលោកពេជ្រព្រហ្មនីក៏ត្រូវបានលោកលីសុផាន់ណាតំណាងអัยការចោទប្រកាន់ពីបទជំនួញអធិពលអកម្មផងដែរកាលពីថ្ងៃទី20ខែសីហាឆ្នាំ2015កន្លងទៅគួរបញ្ជាក់ថាឪពុកម្ដាយរបស់អតីតអង្គថោងសារ៉ាត់គឺអ្នកស្រីកៅសារីនិងលោកថោងចម្រើនត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រេចឃុំខ្លួនជាបណ្ដោះអាសន្នកាលពីដើមឆ្នាំ2015ពាក់ព័ន្ធទៅនឹងសំណុំរឿងរក្សាទុកអាវុធខុសច្បាប់ក្រោយមកស្រាប់តែត្រូវបានគេធ្វើការដោះលែងវិញដែលនាំឲ្យមានការរិះគន់យ៉ាងចម្រូងចម្រាសដោយសារតែការរិះគន់នេះទើបនាំឲ្យមានការចាប់ខ្លួនឪពុកម្ដាយអតីតអង្គថោងសារ៉ាត់មកវិញហើយបន្តមកគេក៏បានរកឃើញភាពមិនប្រក្រតីតាក់ទងទៅនឹងបទសុបិនដែលនាំឲ្យមានការដោះលែងនោះក្រោយពីសាលាដំបងខេត្តកណ្ដាលបានសម្រេចឃុំខ្លួនលោកអាំងមេឡាដីកាលពីថ្ងៃទី16ខែសីហាឆ្នាំ2015